បាទសួស្តីបងប្អូនហ្នឹងហើយបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយទៀត Yes វីដេអូរដងយើងនិយាយពីសកម្មភាពបបោកត្រីស្ទូចត្រីដើរលេងនៅបឹងអីចឹងណាតែវីដេអូម្ដងនេះហាក់ដូចជាប្លែក Yes គឺថាវីដេអូម្ដងនេះបូមស្រះចាប់ត្រីយកតែម្ដងហ្នឹងហើយបងប្អូនដោយសារយើងបូមស្រះដើម្បីបូមយកទឹកហ្នឹងគឺដាក់ស្រូវប្រាំងអញ្ចឹងស្រូវប្រាំងវាចិត្តបែកចិត្តអីហើយយើងណាមួយស្រះវាក៏រៀងខាស់ទឹកហើយដែរហើយណាមួយទៀតអ្នកឆក់ត្រី yes ឆក់ត្រីហ្នឹងហើយឆក់ត្រីច្រើននៅកន្លែងហ្នឹងអញ្ចឹងបើយើងមិនសម្រេចចិត្តថាបូមប្រខាសដើម្បីចាប់ត្រីទេថ្ងៃក្រោយអាចនឹងអស់ត្រីអញ្ចឹងម្ចាស់ស្រះប្រហែលជាអំបិលអញ្ចឹងមានតែបូមប្រខាសហើយចាប់យកត្រីតែម្ដងព្រោះឆ្នាំមុនមុនយើងក៏បានបូមដែរធ្លាប់បូមចាប់យកត្រីណាតែពីឆ្នាំបូមលើកទី1បានរៀងច្រើនដែរតែឆ្នាំទៅហ្នឹងបានមួយស្រះហ្នឹងបានទី1ប្រហែលជា4 5គីឡូពី3គីឡូអញ្ចឹងណាតែឆ្នាំនេះចាំមើលនៅក្នុងវីដេអូរបស់គ្នាថាតើបានប្រមាណត្រីហ្នឹងហើយបងប្អូនតោះឥឡូវយើងទស្សនាវីដេអូនៃការចាប់ត្រីរបស់គ្នា Let's go
vãi đây.